គេកិនថាបងអស្ចារ្យនឹងឬថ្លើមមានអូនហើយនៅលួចមិញគេស្រីអ្នកនឹងល្អនឹងមែនទេល្អស័ក្តិសមនឹងបងជាប្រក្បងមិនយកខ្លួនព្រាបមនុស្សបងស្នេហ៍ដឹងហើយអូនធ្វើមិនដូចទេព្រោះរូបអូនមិនអើក្រំដូចឡើយថ្ងៃនេះគេយករូបបងបានបន្តិចទៀតនឹងបានដឹងហើយតើគេឈឺដូចអូនពេលនេះទេដាច់មុំតែម្ដងមិនចង់ឲ្យបងស្នើគេស្នើលួចលាក់មុំមិនជួយបំពេញបំណងឲ្យបងនៅអោបគេឲ្យស្លំចោលថ្លៃចង់ឲ្យអូនលះបងដូចគេមានទ្រព្យសួរខ្លួនឯងខ្លាំងទេមានមេបានធ្វើអ្វីដើម្បីអូនខ្លាំងThank you.
អូស្រីរងទឹកណេត្រាអ្នកស្ដាប់មិនធ្លាប់ដឹងរឿងយើងគេច្បាំងគិតអូនសាវតើកុំហងអ្នកណាដឹកបងនឹងគិតអោយច្បាំងគេផ្ដាំស្រឡាញ់អូនក្រោយពេលបារម្ភពីអូនខ្លាំងណាស់មកថាមើលមិនឃើញចិនគេតែអូនឃើញចិនបងច្បាស់អូនជាមនុស្សបោកប្រាស់ចិត្តស្មងមិនស្មើគេឡើយអូនមិនខលរបងព្រោះពេលនេះអូនមិនឈឺចំហើយអូនចង់ប្រាប់គ្មានថ្ងៃនឹងអាចត្រឡប់ក្រោយមើលថែរក្សាស្នេហ៍មិនដោយបងស្មានឡើយគូហើយបងអើយគូបងភ្លេចចោលបងមិនខលរបស់ប្រពេនីអូនមិនឈឺចំទោះបងរាយរំក៏អូនមិនអានិនដេញដោលលេខទូរស័ព្ទបងទោះមិនបដូរក៏អូនចុចលុបចោលមិនចង់ឃើញស្រមោះស្នេហ៍អានិនឈឺចំបងទូមិនបដូរក៏
រូជាចាប់ស្ទើរស្លាប់ទៅហើយចិត្តអើងសន្ទ្រមដល់ណាបើគេមានអ្នកថ្មីតើសុំអីនៅប្រាថ្នាព្រោះគ្រប់យ៉ាងជាសៀកបន្លំនេះចិត្តអស់មកប្របង្កដឹងច្បាស់ហើយដើម្បីបងហ៊ានប្រាពីបាយបងឲ្យអូនរស់នៅនៅក្នុងពិភពទឹកភ្នែកដោយចាប់ហើយត្រង់អូនអស់ផលបីជាលេខ្លៃដែលចង់ដោះដៃចេញពីអូនបងទៅចរណាខ្លួនបើបងអូននេះស្អីស្នេហាយើងលែងមានន័យសូមឲ្យគេស្មោះនឹងថ្លៃកុំបែកប្រាព្រោះរូបអូនមិនល្អមិនអាយប្រៀបផ្ទឹមនឹងអ្នកក្រោយណាមួយចិត្តបងដោះហើយអូនគ្មានសិតខុសទេតែមុននឹងបងប្រុសទៅអូនចង់ប្រាប់ដល់មីមេថាអូនចិត្តឈឺI'm not afraid to die.
រឿងបងចង់ឲ្យបងខ្វល់ពីអូនមិនចង់ឲ្យបងខ្វល់នឹងស្រីណាផ្សេងត្រឹមតែពេលនេះមិនមែនលោលែងបងប្រាប់ថាស្រឡាញ់គេស្រពេលដែរកុំបងស្រឡាញ់អូនលើតែនេះគឺមានបេះដូងតែដឹងចាំបាច់ចង់ឲ្យមនុស្សស្រីពីរបងស្រឡាញ់គេមិនដេកបងមិនលាក់ចាំបាច់អីត្រូវប្រាំអូនឬមួយស្មួយចង់ឲ្យស្រីឈឺផ្សាមានអូនយ៉ាងហើយហើយបីថ្លៃឆ្លើយប្រាប់ស្រីថាចង់មានអ្នកថ្មីឬក៏ពេលនេះមានមេ
ងដែលអូនស្រឡាញ់គឺបងដែលអូនចង់ស្នើគឺបងជាអ្នកផ្ដើមមុនគេដល់ពេលប្រើក៏ជារូបបងតែមានណាឲ្យត្រង់ឈឺចាំបើស្នើដល់ខំបងនោះបើដល់ខ្លាចជាកំសិនបងដូចណេះណោះមិនប្រងពីអតីត
ចិត្តមនុស្សអត់បេះដូងឈប់រ
Bye.
ជាប្រ